ទៅប្រៀបធៀបនឹងអ្នកដតីមជុំទេងុំអ្នកមានប្តីយកប្តីខ្លួនឯងទៅប្រៀបប្រដូចនឹងប្តីអ្នកដតីថាបងឯងខ្ញុំដូចគេទេគេឡូយទៅយកគេទៅមែនទេបាទពេលខ្លះលើសនឹងទៅទៀតយើងមិនដែលចេះមើលដៃគូយើងក្នុងផ្លូវល្អទេមិនមែនមិនទទួលស្គាល់ទេប៉ុន្តែរបៀបនិយាយតែចំណុចអវិជ្ជមានរបស់គេតែប៉ុណ្ណោះដល់ពេលយូរយូរទៅប្តីឬក៏ប្រពន្ធចាប់ដើមមានអារម្មណ៍ថាអញខុសតែលហូតដែរមែនទេបងប្អូនសំទោសណាស់ដែលខ្ញុំនិយាយរឿងចំចំបន្តិចប៉ុន្តែបងប្អូនកុំយកដាក់ខ្លួនណាកុំយកដាក់ខ្លួនឥឡូវយើងមើលខ្លួនជាអរលោកគ្រូសួរពេលដែលគេសរសើរយើងពេលដែលគេឲ្យតម្លៃយើងពេលដែលគេឲ្យភាពសំខាន់មកយើងពេលដែលគេនិយាយល្អពីយើងតើយើងមានអារម្មណ៍យ៉ាងម៉េចយើងមានអារម្មណ៍យ៉ាងម៉េចសប្បាយពេលដែលគេញញឹមដាក់យើងយើងមានអារម្មណ៍យ៉ាងម៉េចយើងមានអារម្មណ៍យ៉ាងម៉េចសប្បាយគេមិននិយាយអីសោះគ្រាន់តែគេញញឹមដាក់យើងយើងសប្បាយចិត្តមែនទេប៉ុន្តែមើលមុខខ្លួនឯងដែលញញឹមដាក់ខ្លួនឯងអត់ពីព្រលឹមទល់ប្រលប់អ្នកខ្លះនិយាយពីមុខឲ្យកញ្ចប់ចប់មុខហើយមកដើរសួរគេថាលោកគ្រូខ្ញុំអាចមានចំណងតាក់ទងល្អជាមួយគេអត់ខ្ញុំថាងនិយាយរបៀបអញ្ចឹងអញ្ចឹងបើគេអត់វាយសំនាងហើយអូន